សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅញြសាច់ឃើញប្តីអង្គយចောင်းហោងបីកូនស្រីគេថាដាច់ដាមកងច័ន្ទស្រីមុំត្រមលេងបាន Live Video ឆ្ល lãi <laughs> តបថានេះចាត់ទុកថាជាលើកដំបូងហើយដែលគេឃើញតារាសម្តែងកងច័ន្ទស្រីមុំ Live Video ដែលបង្ហាញអារម្មណ៍ខឹងសំបាក្រោយពីស្រីម្នាក់បានបោះសំដីថាអាយប្តីរបស់នាងនិងកូនស្រីដែលកំពុងឈឺនោះតារាសម្តែងកងច័ន្ទស្រីមុំបាន Live Video រយៈពេល49នាទីកាលពីថ្ងៃទី 4ខែមិថុនាឆ្នាំ2022ໄດ້ដាក់ចំណងជើងថាញូវសាច់នៅក្នុងវីដេអូនោះកងច័ន្ទស្រីមុំបានទីប្រាប់ថាប៉ះអ្នកណាបានតែកុំប៉ះមនុស្សចិត្តទីស្រឡាញ់ជាពិសេសប៉ះកូននាងគឺมันអាចអត់អោនឲ្យបានទេកងច័ន្ទស្រីមុំបានបន្ថែមថាស្រ្តីម្នាក់ដែលជាแฟนបានថាឲ្យស្វាមីរបស់នាងខណៈលោកកឹមសីហាអង្គុយចោងហោងបីកូនស្រីនៅមុខហាងមួយនៅភាសាទំនើប EON 2ខណៈកូនស្រីមិនស្រួលខ្លួនហើយនាងជាម្ដាយរវល់ចាប់ថតវីដេអូ សត្រីរូបនោះបាននិយាយថាប៉ាម៉ូម៉ូមិនដាច់ដាប់ម៉ែអង្គួយបែបនេះបន្តពីនេះបុគ្គលរូបនោះបានសម្ម៉ូម៉ូថតរូបតែដោយសារมันស្រួលខ្លួនតើបម៉ូម៉ូមិនបានសាយនៅមុខកាមេរ៉ាបណ្ដាលឲ្យស្រ្តីជាអ្នកសម្ថតនិយាយបន្តទៀតថាខំស្រលាញ់កំទ្រម៉ែនឹងកូនតែបៃជាកូនមិនសាយពេលថតជាមួយទៅវិញពេលនោះស្វាមីនាងបានប្រាប់ស្រ្តីរូបនោះថាអូនម៉ូម៉ូកំពុងឈឺតែស្រ្តីរូបនោះបានបន្តទៀតថាម៉ែចង់បានលុយមែនសុកចិត្តយកកូន មកទាំងឈឺដោយសារតែសម្ដីរបស់បកគោរូបនេះហើយបានធ្វើឲ្យកងច័ន្ទស្រីមុំមានការខឹងសម្បាខ្លាំងព្រោះមិនសមប្រើពាក្យនេះមកលើកូនស្រីរបស់នាងនោះទេគូតែយល់ចិត្ដក្មេងដែលកំពុងឈឺបែបនេះដោយសារកំហឹងកំពុងពូកញ្ជ្រោលកងច័ន្ទស្រីមុំបាននិយាយថាបន្ទាប់ពីនាងឡាយបែបនេះចង់វ៉ាន់វ៉ាន់ណាស្រឡាញ់ចោទចិត្តឬបែបណានាងមិនហាមខត់នោះទេជាមួយគ្នានេះកងច័ន្ទស្រីមុំបញ្ជាក់ថានេះជារឿងពិតមែនមិនមែនជាការសម្ដែងដើម្បីយកវីដេអូនោះទេ